បច្ចុប្បន្នភាពនេះយើងសម្លឹងឃើញកូនកូនយើងមួយចំនួនអាត្មានិយាយមួយចំនួននេះគឺក្រមសីលធម៌ធ្លាក់ចុះយ៉ាងដំណំយ៉ាងដំណំគឺយ៉ាងខ្លាំងហើយខ្មែរយើងមានអត្តសញ្ញាណមានទំនៀមទម្លាប់ប្រពៃណីភាសាអសរសាស្ត្រជាតិល្អណាស់តែចាស់តែចង់ប្រពៃណីទំនៀមទម្លាប់ប្រាំងប្រសាទល្អមែនទែនរហូតដល់មានពាក្យថាសំដីសអជាតិមីយាតសពុយណាស់វប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់យើងកាន់តែឃើញយើងនឹងថាខ្មែរតាមរយៈការស្លៀកពាក់តាមរយៈការនិយាយស្ដីភាសាតាមរយៈអក្សរតាមរយៈអត្តសញ្ញាណផ្សេងផ្សេងហ្នឹងហើយបើវប្បធម៌រលត់ជាតិរលាយវប្បធម៌ពណ្ណរាជាតិកាន់កាន់ណែអក្សរសាស្ត្ររលំជាតិរលាយអក្សរសាស្ត្រពណ្ណរាជាតិកាន់កាន់អញ្ចឹងអាចចង់បានតើកូនកូនបានយល់ដឹងកម្រិតណាតទៅទៅនឹងការគោរពនេះពីព្រោះការផ្ដល់ភាពគោរពឲ្យអ្នកដតីហ្នឹងគឺជាការសន្សំពុជខ្ពងពោះកូនកើតជាតិណាណាកូនកើតក្នុងតកូលខ្ពងពោះតកូលខ្សាត់តកូលដែលគេគោរពដោយសារអីដោយសារកូនមានពុជខ្ពងពោះបានគោរពចាស់ទុំឧត្តមប្រតិចារហើយដែលលោកឲ្យពោ4ប្រការអាយុវណ្ណៈសុខៈពលៈនេះគឺកើតចេញពីការគោរពចាស់ទុំឧត្តមប្រតិចារគោរពអ្នកមានសិលនឹងធ្វើឲ្យកូនមានអាយុវែងមានពោសម្បល់ល្អអាយុវណ្ណៈមានសេចក្តីសុខផ្លូវកាយសុខផ្លូវចិត្តហើយពលៈកម្លាំងកាយកម្លាំងចិត្តបរិបូរណ៍ដូចជាបង្អាប់សុខខ្លួនឯងប៉ុន្តែអាត្មាមិនបង្អាប់ទេអាត្មាគ្រាន់តែទាញតតភិតសង្គមឲ្យឃើញថានៅអ្នកចិត្តខាងយើងអ្នកខាងលិចយើងអាត្មានៅប្រទេសមានជ័យពេលអាត្មាចូលទៅខាងគេខាងថៃគេគោរពគ្នាណាស់បងកូនគន់គេគោរពមនុស្សដែលគេជួបគ្នានៅពេលព្រឹកព្រលឹមខ្មែរយើងក៏មានពាក្យខ្មែរយើងពេលក្រោកពីព្រឹកនិយាយពាក្យអីកូនកូនពេលជួបគ្នាក្រោកឡើងអរុនសួស្តីអរុនសួស្តីអង់គ្លេសថាម៉េចណែ Good morning mommy Good morning daddy Good morning honey ហើយណែអានឹងអង់គ្លេសប៉ុន្តែខ្មែរយើងគឺមានពាក្យពីរោះហើយមានន័យអរុនសួស្តីមានន័យថាសូមឲ្យសិរីសួស្តីកើតឡើងនៅពេលប្រលឹមគឺត្រូវតែនិយាយពាក្យល្អថាយើងរស់មួយថ្ងៃទៀតហើយយើងរស់មួយថ្ងៃទៀតហើយយើងរស់មួយថ្ងៃទៀតហើយសុបាយខំរៀនបើយើងជាសិស្សខំរៀនឲ្យខ្លាយទៅជាសិស្សល្អឲ្យខ្លាយទៅជាកូនល្អខ្លាយទៅជាមិត្តល្អខ្លាយទៅជាបរិវត្តល្អពលល្អមានប្រមាណកូនល្អមានប្រមាណល្អមាន4ទី1កូនល្អទី2សិស្សល្អទី3មិត្តល្អទី4ពលរដ្ឋល្អ
ថែមវាថែមបានទៅប្រពន្ធល្អប្តីល្អយាយល្អតាល្អខ្មោចយាយល្អខ្មោចតាល្អអញ្ចឹងអ្វីដែលលើចង់និយាយគឺសូមឲ្យកូនកូនរៀននិយាយពាក្យការ polite ពាក្យសមរម្យសុភាពរៀបសារទៅកាន់គ្នានឹងគ្នាហើយខ្មែរយើងថាថោកអីនឹងដៃថ្លៃអីនឹងនឹងមាត់អញ្ចឹងនៅពេលដែលជួបគ្នាយើងត្រូវលើកដៃសំពះជម្រាបសួរអ៊ំពូមីងហើយឃើញប្រសងពីដើមបើយើងជិះកង់យើងចុះពីកង់លោកមន្តផុតជិះតទៀតហ្នឹងហើយគឺផ្ដល់ផ្លូវផ្ដល់ឲ្យប្រសងចាស់ទុំជួបតាមផ្លូវយើងមានមធ្យោបាយដឹកជញ្ជូនគាត់ជូនគាត់ទៅវត្តយើងឃើញតាមផ្លូវយើងដឹកគាត់ទៅទម្លាក់នៅវត្តគាត់ចេញពីវត្តមកយើងអាចជួយគាត់បានយើងដឹកគាត់ទៅទម្លាក់នៅផ្ទះហ្នឹងតាមស្រុកស្រែជនបទពីដើមមកគឺថាមានន័យហើយល្អណាស់គឺមានការគោរពផ្ដល់តម្លៃឲ្យចាស់ទុំម្ដងប្រតិចារសប្ដថ្ងៃសំបីតែការនិយាយស្ដីនិយាយកំបុតកំបុយនៅដល់គេហៅអាកំបុតអាកំបុយមីកំបុតមីកំបុយចេញពីអីតែអាកំបុតអាកំបុយនេះមកពីអីមកឧទាហរណ៍ថាកូនមកពីណាអញ្ជើញទៅណាផ្ទះខ្លាចហ្នឹងផ្ទះហើយទៅណាវត្តនិយាយកំបុតឆ្កុយក៏អញ្ចឹងកូនញ៉ាំបាយនៅហើយហើយដោយថាពាកមកកបិតឆ្កុយឆ្កុយអញ្ចឹងណាអញ្ចឹងកន្លែងនេះឥឡូវណាស់សង្គមខ្មែរយើងភាកច្រើនលឹះលុបគឺនិយាយអត់មានប្រយោគអត់មានឃ្លាអត់មានលបាស់ហើយតើសម្ដីសជាតិមយាតសពូចដែលដូនតាយើងបង្កើតពាកហ្នឹងតើវាសមស្របនឹងតក្កភាពសង្គមជាក់ស្ដែងនាពេលបច្ចុប្បន្ននេះដែរឬទេកូនកូនអត់សមទេគឺបាត់បង់សិលធម៌អស់ច្រើនសុជីវធម៌ការរស់នៅនឹងគឺថាយើងបាត់បង់ច្រើនមែនទេនឹងហើយស្ដាប់ធម៌ជួនអត់ចូលចិត្តធម៌តែអត់ចូលចិត្តធម៌គឺអត់ទទួលបានចំណេះដឹងផ្នែកធម៌ដល់ខ្លួនទេនឹងហើយអញ្ចឹងសូមឲ្យកូនកូនរៀនត្រៀនស្ដាប់ហើយមានចងល់ទៅសួរហ្នឹងហើយបើមិនចេះសួរគេហ្នឹងហើយហ្នឹងគឺសូមឲ្យកូនកូនបានរៀននិយាយឥឡូវលើសួរឲ្យកូនកូនឆ្លើយមើលមើលកូនកូនសប្បាយអត់កណាសប្បាយលោកម្ចាស់អាហ្នឹងបើនិយាយឲ្យវាមានវគ្គមានឃ្លាហ្នឹងហើយញ៉ាំបាយបានអត់កូនថ្ងៃនេះបានអត់បានលោកម្ចាស់ឃើញណាវាមានពាក្យអញ្ចឹងបានប្រតិជាប្រគុណបានម៉ែបានឪមិនឆ្លើយកបិតកបិតឆ្កយឆ្កយអាហ្នឹងគឺថាវាបាត់បង់នឹងអ្វីដែលខ្មែរយើងមានតោះនេះអ្វីដែលខ្មែរនិយាយកូនកូនយល់ទេនឹងអញ្ចឹងកូនកូនត្រូវតែរស់រើឡើងវិញរាល់ការនិយាយស្ដីពីព្រោះយើងជាខ្មែរអញ្ចឹងអ្វីដែលយើងបង្ហាញអ្នកជំនាញយើងឬក៏អ្នកឆ្ងាយពីយើងគឺត្រូវតែឲ្យ
បើយើងអត់លះបង់ទម្លាប់អាក្រក់ទេទម្លាប់អាក្រក់នឹងតែកាលណារីកធំធាត់ទៅយើងពិបាកពិបាកណាស់កូននៅពេលទម្លាប់នឹងនៅតូចនៅតាច់ដូចដើមឈើមួយដើមនៅប៉ិនកដៃនេះកូនដាក់តែមួយកបិតទៅឆាប់ដាច់ទេឆាប់ដាច់ដោយសារតែវានៅតូចតែបដំនឹងរីធំមកអោបពីអោបអីកូនកូនដាក់មួយកបិតដាច់ទេអត់ដាច់ទេច្រើនកបិតណាស់អញ្ចឹងមានឯទម្លាប់អាក្រក់ខ្លះដែលកូនកូនទៅតែមានឧទាហរណ៍ដេកយូរម៉ោង5ព្រឹកត្រូវក្រោកដាក់អាឡាមហើយក៏ដោយធាក់អាឡាមនឹងចោលទៀតទម្លាប់អាក្រក់ហើយកណេះបើកូនធ្វើអញ្ចឹងរាល់ថ្ងៃកូនកូននឹងធ្វើរឿងដដែលដដែលដដែលចាប់តា21ថ្ងៃទៅទម្លាប់អាក្រក់នឹងវារីកធំទៅធំទៅហើយកូននឹងពិបាកកែយ៉ាងណាបើកូនចង់កែទម្លាប់អាក្រក់អីមួយកូនក៏ត្រូវប្រើពេលយូរដូចគ្នាมันអាចកែមួយថ្ងៃពីរថ្ងៃបានទេយល់ទេកូនអញ្ចឹងវាត្រូវតែប្រើពេលប្រើវេលាអញ្ចឹងអបាយមុខវាជារនាំងវាជារបាំងដែលធ្វើឲ្យកូនកូនអត់អាចជោគជ័យក្នុងការរៀនសូត្រហើយជាពិសេសគឺมันអាចនឹងប្រឡងជាប់នៅពេលខាងមុខបានទេកូនកូនត្រូវតែដាច់ខាតនៅក្នុងវ័យសិក្សាបាទអ្វីដែលកូនធ្វើនោះវារុញកម្លាំងទឹកចិត្តកូនឲ្យបាញ់ឆ្ពោះទៅមុខដើម្បីជោគជ័យក្នុងការសិក្សារៀនសូត្ររបស់កូនអានឹងអត់អីទេតែបើអ្វីណាដែលវាជាបញ្ហាវាជាឧបសគ្គក្នុងការសិក្សារបស់កូនកូនត្រូវតែឈប់ធ្វើវាហើយជាពិសេសគឺគ្រឿងញៀនតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋាភិបាលបាននឹងកំពុងតែយកចិត្តទុកដាក់ហើយមានពាក្យស្លោកជាច្រើនក្នុងពាក្យស្លោកទាំងនោះមានពាក្យមួយថាត្រូវថាទេចំពោះគ្រឿង